កំណាបអំពីត្រីកំណាបជាបទពាក្យ7របស់កវីចំនួនចាស់សូមរីករាយសន្តានត្រីក្រាញ់រលិញដេញត្រីក្រុងត្រីក្រំក្រាបចុងឈុំបងអងត្រីក្រាយហែលក្រោយបនដោយត្រង់ត្រីក្រាញ់វិលវងក្រោមត្រីក្រាយកញ្ចុះស្ទូងចឹងកញ្ជាក់ស្លាត្រីឆ្លាំងហែលឆ្លារៀរត់ឆ្ងាយអនដែតអនដើកខ្វាកកាយខ្លាំងហាយហែលលាយនិងខ្លាំងហាត់ត្រីផ្ទូងហែលផ្ទឹមនិងត្រីផ្ទង់ត្រីស្លូនសិតថ្លង់ដេញត្រីស្លាតពំស្លែបែស្លឹងប្រឹងសងវាតត្រីឆ្វាតហែលឆ្វៀលរវិលឆ្វាត់ចង្វាមូលមីដេដាំងចិត្តត្រីក្អិតកុកដេញចឹងកូនក្អាត់ហងហែលហូហែក្បែរសំណាត់ប្រលូងលូតកាន់តាមប្រឡាយកំពឹសតោងរឿងកំពីងពួយកំពតស្ទុះស្ទួយស្ទាំងពីឆ្ងាយពើប៉ាំងពៀនលើកំពួយបាយកំពុងវត្តវាយកំពឹសពង